បាទអញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញុតិតហើយបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1លឿនពេកហើយនៅក្មេងសោះបើជាត្រូវមកជម្រឿងអក្សរបែបនេះសូមទៅឲ្យបានសុខបាទប្រិយមិត្តនេះគឺតកតងនឹងយុវតីវ័យក្មេងដែលស្រស់ស្អាតម្នាក់ដែលប្រិយមិត្តបានទស្សនាក្នុងរូបថតហើយបាទឃើញថានៅក្មេងមែនតើបើជាទទួ
ដោយសារតែមូលហេតុបន្តិចបន្តួចសោះបាទហេតុអីក៏រឿងរ៉ាវបាទរហូតដល់វាយតបគ្នាបែបនេះបាទគ្រាន់តែបាទរឿងតិចតួចបាទតិចទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តិទី3ស្រាវជំងល់ហេតុអីចៃដន្នាមានលុយទ្រព្យសម្បត្តិច្រើនម្ល៉េះដឹងការពិតមកពីមូលហេតុអញ្ចឹងសោះដំបងឡើយបាទតាមមូលហេតុអ្វីទៅ បាទដោយតែប្រិមត្តបានស្គាល់ហើយលោកស្រីត្រីដាណាធ្វើការហាងមើលពេជ្របាទចាប់ផ្ដើមពីអ្នកលក់ហៅថាក្អែកចុះដែរជីវិតដ៏តស៊ូរបស់លោកស្រីបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដោយតទៅលឿនពេកហើយនៅក្មេងសោះបាទជាត្រូវមកជួបរឿងអកុសលបែបនេះសូមទៅឲ្យបានសុខពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមកាលពីពេលថ្មីៗនេះដោយមានម្ចាស់កណៈនៃ Facebook ឈ្មោះថាម៉ូម៉ូបានជួនដំណឹងពីតារាបាត់បង់ជីវិតនារីម្នាក់ដែលមានរោគសម្រស់ដល់សានស្រស់ស្អាតម្នាក់និងជាប្អូនស្រីដល់សានល្អរបស់ម្ចាស់អាខុនហ្វេសប៊ុករូបនេះទៀតយ៉ាងណាមិញបើយោងតាមការបង្ហោះរបស់ម្ចាស់ផេកហ្វេសប៊ុកខាងលើបានរៀបរាប់ទាំងអារម្មណ៍ទុក្ខរួចថាចូលរួមរំលែកទុក្ខថ្ងៃមុនអូនទៅប្រាប់បងថាចង់ញ៉ាំស៊ុបហើយថាទៅផ្ទះតែប្រមាណថ្ងៃទេនឹងត្រឡប់មកវិញហើយមិនបានអីឡូវអូនទៅចោលបង
ក្រោយបានឃើញបែបនេះហើយមហាជនបានសម្ដែងការភ្ញាក់ផ្អើលនិងតក់ស្លុតក្នុងអារម្មណ៍ខ្លាំងមែនទែនហើយក៏មានគណៈនៃ Facebook ជាច្រើនបានចូលទៅខមមិនសួរពីមូលហេតុដែលធ្វើឲ្យនារីម្នាក់នេះបាត់បង់ជីវិតប៉ុន្តែមិនទាន់មានការឆ្លើយតបប្រាប់ឲ្យដឹងពីមូលហេតុនៅឡើយនោះទេតែបើតាមពីនិតមើលតាមសភាពរបស់សពគឺប្រហែលដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍បាទប្រិមិត្តនេះគឺតកតទៅនារីវ័យក្មេងស្រស់ស្អាតម្នាក់បាទទទួលមរ
ចាក់រសានិសពនៅឡើយនោះទេបាទប៉ះជាចូលរួមសោកស្ដាយបាទជីវិតមិនទៀងនោះទេមិនរុកមិនទុកហើយខ្ញុំបាទចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមអរគុណអ្នកខាន់បងប្អូនស្រីចាប់ទៅកាន់សុខទេភពកំបីគ្នាគ្នាឡើយអរគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតស្ដាយស្ដាយណាស់វាគ្នាផ្អោផ្សាដោយក្នុងរឿងហុងកុងដោយសារតែមូលហេតុបន្តិចបន្តួច ប្រភពពី Facebook មានការផ្សាយផ្សាយយ៉ាងខ្លាំងបន្ទាប់ពីម្ចាស់អាខោនគណនី Facebook មួយឈ្មោះថាដាលិនកាត់បានធ្វើការបង្ហោះវីដេអូនិងរូបថតជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមរួចថែមទាំងភ្ជាប់មកជាមួយនឹងសំណេរដែលមានខ្លឹមសារយ៉ាងដូចនេះថាមើលគ្រួសារអាងខ្នងបងប្អូនអ្នកប្រិយភ្នៅគ្រាន់តែឆ្លោះគ្នារឿងបន្តិចបន្តួចសោះលែងសិតតែប្រូតគ្នាប្រដាប់ដោយអាវុធពេញដៃប្រដាប់ដោយអាវុធវាយមុខកាន់គ្រួសារខ្ញុំហើយថែមទ
hai tha ro vol mình prom ban chon rung kdai khnyom tau khang lue sa chon bang ko mình prom chou khluon mok da srai bae che nige tam trosap chmuoy nang police tha oy puok khnyom tae $500 teang dae vai ke lang sahak baep ni khom su bong bon ba ke pra tang veu nang samdai meu ngie jeung baep nang khang te prom yok te $500 nang mien teang video panang hai nau po preik phneu mình prom chang thvoe ka oy tiet ta srok khmae mien chbab te khnyom dang tha reung ni vie che ke khmas robos krusa ครูซาปูจมุนนั้นอางยางคลั่งนะខ្ញុំអស់ត្រមហើយសូមបងប្អូនកិត្តតាមការយល់ថ្ងៃកើតហេតុទី4ខែមករាពី2022បាទប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវក្រាន់តែឆ្លុះគ្នាបន្តិចបន្តួចបាទតាមវីដេអូណាបាទព្រួតវាយតែម្ដងនេះជាសំណាងហើយដែលមិនប៉ះពាល់ធ្ងន់ធ្ងរដល់ជីវិតណាបាទហេតុអីវាយគ្នាបែបនេះហើយខាងច្បាប់នោះមិនបានគេដាក់ពាក្យបណ្ដឹងហើយមិនធ្វើការ ឬក៏ខាងក្រុមជនបង្កមានខ្នងអាងយ៉ាងបានអត់ខ្លាចច្បាប់អីបន្តិចចង់យើងចាំមើលទៅថាតើសមត្ថកិច្ចបានលោកចាត់ការបែបណាអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតស្រាវជ្រាវចំងល់ហេតុអីចៃដាណាមានលុយទ្រព្យសម្បត្តិច្រើនម្ល៉េះដល់មកដឹងការពិតមូលហេតុអញ្ចឹងសោះដោយដំបងឡើយនោះនេះបើតាមប្រភពពីលោកស្រីចៃដាណាបានទម្លាយពីមូលហេតុនៃការមានបានរបស់ខ្លួនបែបនេះថាអ្នកខ្លះឃើញខ្ញុំមាន
ហើយក្រាន់តែចង់ប្រាប់សំណព្វចិត្តមួយចំនួនថាມັນមិនមែនឃើញមានបានដូចសពថ្ងៃនេះស្រួលទេសំណព្វចិត្តអើយពិបាកខ្លាំងណាស់ប៉ុន្តែចែមិនដែលនិយាយតែប៉ុណ្ណោះគ្រាន់តែក្រោយឃើញរូបភាពរូបថតមួយនេះហើយសូមត្រាម៉ាមួយតែប៉ុណ្ណោះស្រណោះខ្លួនពេកហើយរូបនេះបងប្អូនលួចថតផ្ញើឲ្យមើលហើយស្រណោះបន្តិចមិនដែលផុសម៉ោង 7:1 អញ្ចឹងទេបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកស្រីទីដាណាចេះតែឆ្ងល់ថាបានលុយច្រើ